សូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាទាំងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្តបទព័ត៌មានមួយដែលមានចំណងជើងថាកំរខឿនអ្នកនាងចនច័ន្ទលក្ខិណាដើរលេងជុំគ្នានិងសប្បាយបែបនេះណាស់មើលទៅស្រស់ស្រាយដល់ហើយរួចពូពីដ៏មានន័យថា មនុស្សយើងតើអាចរកបានប្រមាណឆ្នាំទៅមុខគឺគ្មានអ្នកដឹងទេដូច្នេះយើងត្រូវពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសមិនតិចអ្នកទេពិតជាស្គាល់ច្បាស់ជាក់ជាមិនខានអ្នកនាងចនច័ន្ទលក្ខិណាដែលជាតារាសម្តែងជើងចាស់ដល់ល្បីនិងមានរូបសម្រស់ស្រស់ស្អាតគួរឲ្យគយគន់ ហើយក៏នៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនទូទៅផងដែររហូតមកដល់នឹងពេលនេះចំណែកនៅមុនបន្តិចនាថ្ងៃទី24ខែមិថុនាឆ្នាំ2022អ្នកនាងបានបង្ហោះរូបភាពប៉ុន្មានស្លឹកពីដំណើរកំសាន្តជុំគ្នាជាមួយអុកញ៉ាហេងឡុងនិងកូនស្រីទាំងពីរមើលទៅពិតជាពោពេញដោយក្តីសប្បាយរីករាយនិងកក់ក្តៅណាស់ ឆ្លៀតក្នុងឱកាសនោះអ្នកនាងចនច័ន្ទលក្ខិណាបានទំលាយពាក្យក្នុងចិត្តដល់សែនមានន័យចេញមកថាកុំឆ្លក់វង្វេងនឹងអំណាចលុយនិងសម្រស់ខ្លួនឯងទីបំផុតគង់តែស្លាប់ដោយតែគ្នាទេមិនថាមនុស្សប្រុសឬស្រីឡើយភាពអំនួតកំហឹងខឹងច្រណែនឈ្នានីសគំនុំគំគួនភាពអាត្មានិយមគិតតែរឿងអវិជ្ជមាន គឺជាទង្វើដែលកំពុងតែដុតខ្លួនឯងមនុស្សយើងតើអាចរស់បានប៉ុន្មានឆ្នាំទៅមុខគឺគ្មានអ្នកដឹងទេដូច្នេះយើងត្រូវរស់ក្នុងសេចក្តីស្ងប់សេចក្តីសប្បាយរីករាយក្នុងការប្រើជីវិតរួមគ្នាថ្ងៃនេះយើងមានជីវិតនៅរស់ត្រូវអរគុណដែលយើងមានដង្ហើមនៅរស់រស់ដោយភាពរឹងប៉ឹងរស់ដោយភាពក្លាហាន រស់ដោយភាពតស៊ូរស់ដោយភាពវិជ្ជមានពេលនេះថ្ងៃនេះភ្នែកយើងអាចមើលភាពស្រស់ស្អាតរបស់ពិភពលោកអាចបានអបមនុស្សដែលយើងស្រឡាញ់នឹងបានធ្វើសេចក្តីល្អជាមួយមនុស្សល្អៗនៅជាមួយជុំវិញខ្លួនដូច្នេះយើងត្រូវប្រើប្រាស់វាឲ្យមានន័យបំផុតសម្រាប់ជីវិតរបស់យើង បាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា